មិញអង្គុយណោះអារម្មណ៍មិនរីងម្ដងនេះអារម្មណ៍មិនវិញបងនិយាយទៅឲ្យតែកម្មវិធីណែដែលមានការទស្សទាយខ្ញុំជឿថាទាំងអស់គ្នាមិនទាំងខ្ញុំទាំងបងគីតាទាំងបងចម្រុងតែអ្នកអត់ដឹងទេមានអារម្មណ៍ថារំជើបរំជួលដបងយើងគិតថាប្រហែលជាមិនអីទេតែដល់ពេលយើងចាញ់មែនតើគឺយើងដឹបដាក់មែនតើអារម្មណ៍ពេលទីស៊ីនយើងហ្មងស៊ីនហ្មងបងចង់និយាយថាឲ្យយល់អារម្មណ៍ហ្នឹងផងយល់យល់ហើយឥឡូវមកឈរកន្លែងនេះសម័យឃើញនរណាគេច្បាស់លាស់រូបចេញលេចចេញរូបរាងធ្លោមកហ្នឹងអឺខ្ញុំមានសម័យខ្លះហើយប្រហែលអ្នកសិនខ្ញុំអត់ទេខ្ញុំរនឹកមនុស្សដែលខ្ញុំខានជួបនឹងមនុស្សដែលខ្ញុំជួបញឹកញាប់ប៉ណ្ណេះគាត់ថារត់នឹកតនិចមិនអត់ដែរបានជួបគ្នាទេបើជួបព្រះជិះពេលផឹកគ្នាដល់ខ្ញុំផឹករហូតដល់ចាប់ show ទៅហៅខ្ញុំដោឈ្មោះវិញដោឈ្មោះអីដាក់មីឡាំងយោគំមកខាពេលដែរយូមើលភាពមកហើយមកហើយនេះអយុយស្អីគេកកឲ្យស្អីហ្នឹងស្អីចេះអីអញអាមិនទេកោអាកានេះកោឲ្យស្អីហ្នឹងអូលេនអើយដល់ហើយបែកជើងកៃឡាចុះអត់ទេខាងនេះមើលទៅកដឹងហើយខាងនេះជើងខាងដៃចុះខាងនោះស្អីគេអូផាសអេបណាស់ណាស់ឲ្យខ្ញុំថាកចាំផាសអេបហ្នឹងហ่าឡាកក3ព្រោះនេះបើខ្ញុំគិតដូចជាអ្នកកីឡាតាត់បាល់ជួយចិត្តកីឡាបានថាគាត់តារាផងគាត់ឆ្លៀតពេលតែគាត់បាល់តែឥឡូវខ្ញុំសុំសួរតាចេះរូបហ្នឹងរូបគេយករូបមួយក្នុងចំណោមរូបគាត់ឬក៏គាត់គ្រាន់តែបំភ្លៃទេខ្ញុំថារូបគាត់ពួកអីមិញហ្នឹងក៏រូបខ្ញុំដែរអូអាយុចំណោមថាបើជើងអូខេបាទច្បាស់លាស់ថាបងកាត់មួយបងឃើញអាចចំណុចពិសេសមួយនេះម្នាក់ហ្នឹងចូលចិត្តផឹកទឹកអីក្រហមក្រហមដាក់តាយោនេះមើលអីណានៅអីណានៅខ້ອຍខ្នងអាឡៃនៅខ້ອຍផាសអេបហ្នឹងឃើញមានតែកំពុងទឹកសម័យមើលថាតើកីឡាហ្នឹងក៏កីឡាបាល់ແຮ່ບໍ່ຕອນນີ້ມາຕາມມືຕວດໃດນີ້ບາຕວດບາຕວດຕາສໍາຄັນໄທມັນແຕກຕອງຢູ່ຢູ່ຫມູ່ພາສແອບຕັ້ງແຕ່ໄປຕະເລກໍພາສແອບຕິດຂ້ອຍເພິຊງາຮູ້ມາພຽງນັ້ນແມ່ນເດີ້ບໍ່ຍັງເມືອຕາມຕົມຫົມບາດຈື່ງອາດເລກ43ຕາ46ແລ້ວລະຈະແລ້ວເມືອຈື່ງຕາມຕໍ່ເຈີປະຊິບາດຈື່ງລະຫົດແມ່ນເມືອຈື່ງຫມອງຈື່ງມະນຸດນີ້ມັນຕຽບເດີ້ລະຈະລະສາຫັດຫັດບໍ່ສອຍຢາດបាទដឹងស្អុយខាងជានីឡាទេមើលអត់ដាច់ជានីឡាចង់ស្ដាប់សម្លេងក៏អត់ចង់បងចង់ជិះបត់អីខ្ញុំឆ្ងល់ផងនឹងទឹកភ្នែកហូរគ្មានដង្ហើមអូបាទជាបន្តសូមជួបជាមួយនឹងលីនបោះស្រាយបាត់ទឹកភ្នែកហូរគ្មានដង្ហើមជាមួយអ្នកច្រៀងក្រៅជាងបានយូរប៉ុណ្ណាតែ
ៃចិត្តបងស្មងក៏លាញគ្មានថ្ងៃប្រែឡើយបងជួយអ្នកអូនតែចិត្តអូនមានគេអ្នកក្រោយមិននឹងហើយបបងនៅតែស្រឡាញ់អូនខ្ញុំខ្ញុំរហូតទៀតមិតសួរមិតសួរអូនអូយ៉ាងម៉េចទេក្លោកខ្ញុំខ្លាំងណាស់បាបហើយក្មួយបាបហើយចង់និយាយផ្លៃអត់ដាគាត់ច្រៀងលឺច្រៀងសម័យគាត់ច្រៀងតែភ្លេងការភ្លេងអីកាប់សោះខ្ញុំលឺចំអាយយអូយ៉ាងម៉េចទេអូនកុំជឿបងលឺណែច្រៀងតែរហូតទេអូនមើលសុំសុំហាត់តចាហើយបើឥឡូវចាឥឡូវឥឡូវឥឡូវចំពីណាពួកម៉ាក់ទៀតអីយ៉ាអាយ៉ាចំឥឡូវខ្ញុំមិនទាន់ស្រីសួរផងបើពួកម៉ាក់មែនយើងធ្លាប់មួយទឹកមួយគ្នាអត់ព្រោះតែមិនមែនទេកាលយើងស្លៀកកៅអត់ហ៎អូអាគេទូនព្រៃមួយដៃណាស្លៀកអុយមាត់ភ័ក្រណាអញ្ចឹងមួយទឹកស្រាប់មួយគ្នាដូចម្ដាយមានឥឡូវខ្ញុំប្រាប់បងឯងណាកំពស់កពគាត់អត់ខុសគ្នាមួយខ្ញុំហ្មងនេះច្បាស់ហើយច្បាស់ហើយខ្ញុំហើយជើងគាត់ធំតូចយ៉ាគាត់តែជើងរហូតទេប្រធានគាត់សក្តានោះឥឡូវតោះយកដើរទៅវត្តសិនជើងវាជើងជើងវាជើងគាត់ឲ្យឃើញជើងមិនជាវិធិជើងមកបងចតាឲ្យមកចំណិតនៃរូបរាងគាត់មើលមកកំពស់ប្រហាក់ប្រហែលអូនឯងពេលអូនឯងពាក់ជើងកែសក់រៀងវែងប្រះស្មាវែងចុះប្រោះសក់វែងប្រោះសក់វែងមានអស់ហើយហ៎តាខ្ញុំថាគាត់អត់សក់ចំបងខ្ញុំជឿសំដីមួយណាទេមកសុំសើចតិចមើលអ្នកខាងនោះតែតែអើយសើចនេះសើចសើចខ្ញុំមកទឹកដោះមិនសើចសើចនេះអារម្មណ៍ពេកណាបងសួរជំនួសអលីនចុះសើចនេះអារម្មណ៍ពេកណាហេហេហេមិញទៅឆ្នោតឬក៏បាត់លុយបាត់លុយបាត់លុយចាឥឡូវសុំសួរមួយទៀតចុះខាងនោះដែរខ្ចីលុយខ្ញុំចាយអត់អាយ៉ាគ្រាប់ខ្ចីម្ដងមានណាស់ខ្ញុំខ្ចីតែសងខ្ញុំនៅសងនៅតែខ្ញុំខ្ចី70វាតែសងនៅសងនៅសងបាន50នៅ20អូមកកាត់សូហ្នឹងហើយកាត់សូហ្នឹងហើយមិនទេពីណាគេសងចំបងគាត់ថាគាត់នឹងបកកែរំយ៉ាបាទឥឡូវតានេះឡាងើបចាបងបងើបអូអមអបិចេះមើលរំមកចឹងអូណែធ្វើសួរសួរបានណាអូច្បាស់អូគេយ៉ាគាត់រមចឹងម៉ែណាអីអូដាំក្បាលចុះក្រោមដាំក្បាលចុះក្រោមមើលទៅដូចគាត់មកដូចហេមកចុះអត់ទេទៅដូចគាត់មកតែណបងបងគេរហូតទៅចឹកណាគ្នាដាំក្បាលអាប់សាយដោនគាត់រមចឹងហ្មងហ្នឹងហើយគាត់ដាក់ក្បាលចុះហ្មងអាបាល់មានសក់អមិនខ្ញុំសុំឲ្យឆ្លាយបាតជាមួយខ្ញុំមួយម៉ាត់ទេមួយម៉ាត់ទេអគុណបាទយល់ទេយល់ទេបាក់នេះលេងឯងដែរហ្នឹងបាក់នេះលេងឯងទីត្រូវសក់ដាច់នឹងរោមច្រមុះទៀតថាមិនបើប្រូទេប្រហែលតាមផ្លូវចិត្តយើងចាន់ចង់និយាយចាន់កុំមែនមែនចង់និយាយចាន់កុំមែនមែនហ្នឹងមែនចង់និយាយអ្ហ៎មកអត់តន់ទាយបងបញ្ញាអូ
ចាអាចមកចាន់បញ្ញាអាចមកចាន់បញ្ញាមែនមកចាន់បញ្ញាមែនហ្នឹងអូខេខ្ញុំក៏ថាចាន់ដែរចាន់អីចាន់ហើយចាន់ទីមានអ្នកណាគួរចាន់ទីលោកខ្ញុំប្រើលើញៀនពិសេសសួរយទីសួរយទីគេអត់ប្រាប់ហ៎អូខេឥឡូវខ្ញុំទាយណាយើងទាយត្រូវហើយបងអើយខ្ញុំទាយថាងូតសេឡាគូមិនខ្ញុំស្វាយសេគូបងខ្ញុំទាយថាងូតសេឡាគូពេកហ្មងចុះបងដៃគូគាត់ច្រៀងបងខ្ញុំទាយថាងូតសេឡាងូតសេឡាងូតសេឡាមិនច្បាស់មែនមែនតាខ្ញុំច្បាស់ហ្មងថាងូតសេឡាខ្ញុំច្បាស់ហ្មងអូខេតាចឹងបងអត់ដោះទេភ្លេងតាភ្លេងឲ្យលុយមុនចឹងឲ្យលុយមុនកុំជួបទុកកុំជឿចាប់ដូចជារូបអូមនុស្សស្រីម្នាក់នេះថាសន្យាមិនឲ្យសាបសូន្យស្លាប់រួចចាំស្ងួនទាំងទឹកក្នេបងនឹកអូនយ៉ាងហោចណាស់ក៏នៅស្មោះចាំស្នេហ៍ស្នងចាំរហូតចាំមិនអស់ស្អែកដឹងថាខ្លួនងឹងនៅតែចាំមនុស្សនៅជើងនេះចាំរហូតទាល់តែបិទភ្នែកទើបព្រមទូពេលវេលាអាចក្លាប់ទៅពេលវេលាអាចក្លាប់ទៅយ៉ាងខ្ញុំថ្ងៃប្រែឡើយបងជុំនឹកអូនតែចិត្តអូនមានគេអ្នកក្រោយបងទៅហើយតែស្រលាញ់បងគុំឲ្យអូនយកតែទឹកភ្នែកគុំបងស្រុកហូរចូលបងផ្ដាល់ក្តីអាសូរដល់អូនក្លឹងផងក្រោយបងទៅហើយកុំឲ្យអូននៅយំម្នាក់ឯងទោះពេលវេលាអាចផ្លាស់ប្ដូរនៅអ្វីៗបានតែចិត្តអូនស្មងកល្យានគ្មានថ្ងៃប្រែឡើយអូនយំស្រងហូសូមអូនផ្ដល់ក្តីអាសូរឲ្យបងខ្លាំងផងមុននឹងបែកគ្នាបងសូមអោបអូនព្រាជុំក្រោយបងទៅហើយទុកឲ្យអូននៅយំម្នាក់ឯងទុំអូនស្លាប់ក៏ទឹកភ្នែបងជាតាបងបងវណ្ណឡាបងអាយុ
ជ័យតែកណ្ដាលអូយនឹងធ្វើបាត់ទីឯអូយគាត់ទីសាហាវវិញណាខ្ញុំវិញឡើងឥឡូវហេតុអីបានទីថាសិលាស្បត់មែនតើណាសិលាគាត់អត់មានឆាតប្រាប់ខ្ញុំមុនឬក៏ខ្ញុំអត់មានអីប៉ុន្តែសិលាគាត់ធ្លាប់ជាបេក្ខជនរបស់នាងខ្ញុំជាបេក្ខជនសំណប់ចិត្តផងខ្ញុំអញ្ចឹងខ្ញុំចាំទាំងដង្ហើមជ្រៀងខ្ញុំចាំទាំងក្រាក់ទាំងនៃការនិយាយរបស់គាត់ថានោះមិនគេខំប្រឡប់ខ្ញុំចាំក៏មែនណាយ៉ាអត់ទេបងអាប្រឡប់មិនគ្នាប្រាប់ថងតាំងបើកឆាអីអត់ស្អីទៀតនេះអានស្អីហៅឈ្មោះតាម script ទេអញ្ចឹងគេទៅសេមកឲ្យចាំខ្លួនមែនទេគាត់និយាយថាខ្ញុំឡើងភ្ញាក់មកភ្ញាក់មើលទៅបងបងយើងមកអរេប៉ាផិនភីនិយាយតាមត្រង់នីឡាគឺ 100% ឯងខ្ញុំអត់ជឿព្រោះខ្ញុំធ្លាប់ប្រឡប់គេដែរខ្ញុំអត់ជឿនីឡាប៉ាបីសូចលុះសំត្រកធូតាមត្រង់3នាក់ដែលនិយាយមិញនេះច្បាស់ណាស់ជាងគេដែលជឿជាអត់ជឿទាំងអស់និយាយត្រង់មកសុំទោសមកអាយកបបានទេកម្មវិធីគេឲ្យកុហកព្រោះថាចាខ្ញុំដឹងថាស្ទីលនៃការនិយាយប្រឡប់ហ្មងពាក់លុយ70សងអត់មានទេរឿងហ្នឹងអត់មានទេសុទ្ធតែជារឿងដែលគាត់ធ្វើឡើងដើម្បី9000ខ្ញុំចាងុយទឹកពីនេះហ្នឹងអត់ដែរអត់ដែរគេមកពីណាលោកអើយអឺដំបងចាញ់រូបដំបងខ្ញុំគិតថាអឺពូក្រឹមទេព្រោះពូក្រឹមក៏គាត់មានដែរខ្ញុំនិយាយដំបងខ្ញុំនិយាយត្រង់ហ្មងបងឯងឥឡូវគេត្រូវកុំភ្លេចសំណែនចាចាអូសាហាវមកលេងបងខ្លាចណាស់មកលេងណាអត់អីទេវឌ្ឍនៈផៃយើងសែនសែនជានាងចាសែនណាមែនអត់និយាយទៅសាលីនណាច្បាស់ណាបើឃើញមេជើងដូចនេះហ្នឹងមកថាច្បាស់នេះបើឃើញស្បែកជើងគេយកនេះបើឃើញស្បែកជើងណាជើងយុគមិញនៅក្នុងរូបយើងទូចយើងទូចដល់ទៅពេលឥឡូវឃើញជើងធំណាស់ឡើងធំចាក់ខ្លួនយុគតូចសាឡូនហ្នឹងមែនអាគីជើងជើងជើងឯងគេនិយាយជើងហ្នឹងឯងរៀងជើងរៀងជើងតូចបន្តិចហើយរៀងត្មែងក្បាលហ្នឹងជើងឆ្ងាយជើងស្អីក៏ជើងវិធនេះមែនតើជាទីតម្លៃក្បាលជើងដូចអេលៀនអញ្ចឹងអូនដូចចេះសម្រេចថាទីបានត្រឹមត្រូវអរគុណសិលាវិញបាទបានជាមួយអ្នកគ្រូខ្លួនអារម្មណ៍បែបណាដែរអឺមានអារម្មណ៍រំភើបមែនតើបងពេលដែល user គាត់តាក់តងមកខ្ញុំថាឲ្យខ្ញុំមកលេងកម្មវិធី The Wall ហើយបន្ទាប់មកគាត់បោះបត់ឲ្យខ្ញុំអូ surprise ហ្មងបង surprise មែនតើហ្មងហើយខ្ញុំថាចាំមើលជាងបត់ហ្នឹងជាមួយវងលៀនទីខ្ញុំត្រូវអត់ព្រោះគាត់ធ្លាប់តែស្ដាប់ខ្ញុំជាងជាប្រភេទ rock ឯងបាទដល់ពេលខ្ញុំគាត់គាត់ថាប្រឡប់នៃគ្រូអាម៉ាន%ដែលទីអត់ត្រូវខ្ញុំគិតថា 80% នៃការខ្ញុំប្រឡប់គាត់បាននិយាយមែនតើហ្មងហើយខ្ញុំមិននឹកស្មានថាគាត់ទីខ្ញុំត្រូវសោះស្មាតោះនេះណាគេបានលៀនធ្វើជាគូល្អគឺបកកាយយកចិត្តទុកដាក់បើខាងកដាចិត្តចំណាមកំប៉ុងវិជ្ជាបាទនេះណាគេបាទខ្ញុំប្រាប់ថាអាសូនេះចប់គឺគេដូរឈ្មោះខ្ញុំឲ្យឡំយោហើយច្បាស់អូខេតាតែតាមដានបន្តទៀតនៅវគ្គក្រោយប៉ុន្តែពេលនេះអញ្ញាសម្រាប់បន្តិចសិនចាដាខំមើលអូយស្គាល់ខ្ញុំប៉ុតទៀតខ្ញុំបងផែនខេកអាយអាយលោកមីឆា